សូមគ្រប់ជំរាបសួរពុកម៉ែបងប្អូនបានណាញ៉ាំបាយចេញពីកាយយើងញ៉ាំបាយជាមួយបាយសាច់ជ្រូកជាមួយនឹងបាយសាច់គោបាទយើងដាក់មកពីផ្ទះបាទឥឡូវចាប់ដើមមួយញ៉ាំទាំងអស់គ្នាបាទស្រាយថងមួយសិនស្រាយថងជ្រូកបាយបាទហ្នឹងហើយទេសភាពយើងយកទេសភាពធម្មតាបែបសុកស្រាយមិនមែនស្ទូឌីយោទេបាទឥឡូវនេះបាននេះបាយសាច់ជ្រូកមកមួយពងទាមួយនឹងបាយសាច់គោបាទដល់ឥឡូវចាប់ដើមញ៉ាំវិញទាំងអស់គ្នាយ៉ាសាច់ជ្រូកមួយម៉ាត់សិនcái nồng phận thì phải làm con ngườiខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនេះបាទខ្ញុំបាទក៏សូមអរគុណចំពោះពុកម៉ែបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាតាំងពីដើមដល់ចប់បាទកុំភ្លេចចុច Subscribe ដាក់រូបកណ្ដឹងបាទហើយចុចជាវដាក់រូបកណ្ដឹងផងដែរបាទខ្ញុំបាទក៏សូមអរគុណក៏សូមគោរពលាបាទ